ស្ដីបងប្អូនថ្ងៃនេះជួបជាមួយខ្ញុំទៀតហើយថ្ងៃនេះមកបរៀនបងប្អូនរបៀប add email ចូលទៅក្នុង Facebook របស់យើងដើម្បីការពារ Facebook យើងកុំឲ្យមានបញ្ហាណាហើយការ add email នេះសំខាន់មែនទែនខ្ញុំឃើញបងប្អូនមួយចំនួនគាត់អត់ចេះ add email បញ្ចូលឬក៏លេខទូរស័ព្ទពេលខ្លះគាត់បង្កើត Facebook ជាមួយលេខទូរស័ព្ទអញ្ចឹងណាប៉ុន្តែនៅក្នុងកន្លែងយើង add email ឬក៏លេខទូរស័ព្ទអញ្ចឹងវាអត់ទាន់មានហើយយើង add វាចូលទៅដើម្បីវាការពារ page របស់ការពារ Facebook របស់យើងបងប្អូនច្រឡំការពារ Facebook របស់យើងដើម្បីពេលយើងមានបញ្ហាដូចជាគេ hack យកទៅបាត់ឬក៏យ៉ាងណាអញ្ចឹងណាវាសំខាន់សម្រាប់យើងហើយពេលបងប្អូនខ្លះមិនចង់ដាក់លេខទូរស័ព្ទចូលក៏បានដែរពីព្រោះលេខទូរស័ព្ទពេលខ្លះបងប្អូនមិនប្រកាសថាខ្លួនឯងថាជប់ប្រើពេលណាអញ្ចឹងណាអញ្ចឹងយើងដាក់តែ Gmail ចូលក៏បានដែរព្រោះ Gmail វាសុវត្ថិភាពហើយបងប្អូនពេល add Gmail ចូលបងប្អូនត្រូវតែ login Gmail ហ្នឹងនៅក្នុងទូរស័ព្ទដៃរបស់យើងការដើម្បីយើងមានលេខកូដ Gmail សម្រាប់ verify ជាមួយ Gmail របស់យើងអញ្ចឹងណាបងប្អូនព្រោះវាសំខាន់ដោយសារពេលខ្លះ Facebook របស់យើងអាចមានអ្នកផ្សេងគេ hack យកបានអញ្ចឹងយើងមាន Gmail ទៅយើងអាចយកមកវិញបានគ្រាន់តែយើង login ហើយយើងយកលេខកូដពី Gmail ហើយមួយទៀតបើសិនជា Facebook របស់យើងមានថាខូចគេហៅភាសា checkpoint យើងក៏អាចយកមកវិញបានដែរសំខាន់ឲ្យតែយើងមានលេខ Gmail យើងនៅអញ្ចឹងបងប្អូនយើងចូលក្នុង Facebook បងប្អូនយើងចូលក្នុង Facebook របស់យើងមកបន្ទាប់មកយើងចុចកន្លែង tray 3បងប្អូនយើងចូលកន្លែង tray 3របស់យើងនេះមកបាទបន្ទាប់ចូល tray 3ហើយយើងយកអូសរកពាក្យថា setting បងប្អូននេះយើងយកពាក្យថា setting and privacy ហ្នឹងមកបន្ទាប់មកយើងយកពាក្យថា setting បាទយើងរងចាំវាបន្តិចហើយឥឡូវវាអាប់ដេតច្រើនយើងអ្នកខ្លះគាត់ធ្លាប់តែជួបសេរីចាស់គាត់មិនគាត់ដឹងអញ្ចឹងឥឡូវមកសេរីថ្មីយើងចូលកន្លែងនេះមក account and center នេះមកបាទបន្ទាប់ពីចូល account and center អញ្ចឹងបងប្អូនចូលត្រង់ណាបន្តទៀតអញ្ចឹងបងប្អូនចូលកន្លែង profile យើងនេះមកបាទបន្ទាប់ពីចូលកន្លែង profile បងប្អូនឃើញទេកន្លែង Gmail ហើយ email របស់យើងនេះបងប្អូនលើវាមកបាទនេះយើងចុចលើវាបងប្អូនឃើញទេខ្ញុំបាន add ចូលលេខទូរស័ព្ទក៏មានដែរប៉ុន្តែលេខទូរស័ព្ទបើយើងចង់ remove វាចេញយើងចុចកន្លែងលេខទូរស័ព្ទហ្នឹងក៏បានដែរបងប្អូនអញ្ចឹងបើបងប្អូនចង់ add លេខទូរស័ព្ទឬ email យើងចុចខាងក្រោមនេះបងប្អូននេះបើបងប្អូនចង់ add លេខទូរស័ព្ទបន្ថែមយើងចុចពាក្យថា add ហ្នឹងមកបាទបន្ទាប់ពីចុចកន្លែង add ហ្នឹងហើយយើងចុចទូរស័ព្ទហ្នឹងបងប្អូនចង់ add លេខទូរស័ព្ទមួយណាឧទាហរណ៍ខ្ញុំចុចឲ្យបងប្អូនមើលអញ្ចឹងណាបាទយើងចុចលេខហ្នឹងរួចរាល់ហើយយើងចុចពាក្យថា next មកបងប្អូនបាទយើងចុចពាក្យថា next មកហើយបន្ទាប់មកនេះគេ confirm លេខកូដអញ្ចឹងពេលលេខកូដហ្នឹងវាមាននៅវាទៀមទាទៅលេខទូរស័ព្ទរបស់យើងបងប្អូនលេខទូរស័ព្ទរបស់ណាយើងវាយយកលេខកូដពីលេខទូរស័ព្ទយើងមកដាក់មកបន្ទាប់យើងវាយលេខកូដហើយយើងចុចពាក្យថា next ទៅឧទាហរណ៍ថាលេខកូដរបស់យើងប៉ុណ្នេះបងប្អូនឧទាហរណ៍មើលអញ្ចឹងវាតែ6ខ្ទង់ទេបន្ទាប់មកយើងចុចពាក្យថា next មកអញ្ចឹងវារួចរាល់ហើយដល់ពេលយើងចុចចឹងហើយវានឹងជាប់ឥឡូវខ្ញុំវាជាប់ pending ដោយសារខ្ញុំមិនតាមបានដាក់លេខកូដចូលពេលយើង confirm ហើយវានឹងមកធម្មតាអញ្ចឹងអរគុណច្រើនសម្រាប់តាមដានវីដេអូរបស់ខ្ញុំជួបគ្នាវីដេអូក្រោយ